សង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនក្រនតែជាការហັດសមសម្រាប់សង្គ្រាមលោកត្រុងទីធំជាមួយ NATO តែប៉ុណ្ណោះសារព័ត៌មាន New York Post ជម្លោះនៅថ្ងៃទី20ខែឧសភាឆ្នាំ2022បានដឹងថាអ្នកវិជាសាស្រ្តនយោបាយរុស្ស៊ីនរមកេបានប្រមាណថាស្គ្រីបរបស់រុស្ស៊ីនៅអ៊ុយក្រែនអាចជាការហັດសមសម្រាប់ចំនួនត្រង់ទ្រាយធំដែលអាចកើតមានជាមួយបណ្ដាប្រទេស NATO លោកសាសត្រាចារអេលិកស៊ីហ្វីណេនโกបានជាអ្នកស្រាវជ្រាវជំនុកនៅវិទ្យាស្ថានសិក្សាសន្តិសុខអន្តរជាតិបានអះអាងថាចំនួននេះពេលអនាគតអាចជាចំនួនប្រជាជនក្នុងអង្គការ NATO មកទុននឹងពេលនេះវាមានក្រម្លាំងមិនទាន់ព័ត៌មានជាផ្លូវការ ការជម្លោះនៅអ៊ុយក្រែនគឺជាសង្គ្រាមនោះទេជំនួសមកវិញដោយការអះអាងថាជាប្រតិបត្តិការយោធាពិសេសបើទោះបីជាយ៉ាងណាក៏ដោយថ្លែងនៅក្នុងកិច្ចពិភាក្សាមួយនៅលើតារទោសរុស្ស៊ីវាននៅសប្តាហ៍នេះលោក Feniko បានប្រាប់ពីសង្គ្រាមដែលលើកឡើងថារឿងនេះនៅមកដល់លោកបាននិយាយថាសម្រាប់យើងសង្គ្រាមនៅអ៊ុយក្រែនគឺជាការហាត់សមយើងនឹងសិក្សាប្រឡងនិងប្រៀបធៀបអាវុធរបស់ NATO ទៅនឹងរបស់យើងយើងនឹងរៀនសូត្រនៅលើសមរភូមិថាតើអាវុធរបស់យើងខ្លាំងជាងអាវុធរបស់ NATO ប៉ុណា នេះអាចជាបົດពិសាស្ត្រសិក្សាសម្រាប់ជំនួសនាពេលអនាគតការលឹកឡើងរបស់លោក Finenco បានកាត់ឡើងបន្ទាប់ពីប្រទេសស៊ុយអែតនិងហ្វាំងឡង់ដាក់ពាក្យចូលជាសមាជិកអង្គការ NATO លោក Finenco មិនមែនជាភ្នាក់ងារដំបងរបស់ទូរទស្សន៍រុស្ស៊ី VOA ដែលលឹកឡើងអំពីលទ្ធភាពនៃជំនួសការតាម trong ti thom ro vi ro si ning lok khang lech nu te lok alexei sura lio samachak nei kna pak nyo baichiet nyo ro dina ba nije nei knong amlong ka banhanh khluo nei pe thmey thmey ni loe pohta misse samat muoy krop ning thveu aek ka angle ning trai rali bat pratheaniat bdey ro si lok vladimir putin ba nije ka pi ngay chan tik 16 usaphi tha ka pongrik hettha rachana sampan yuthe ro ba sampanapheap nih te knong prathe na muoy ning bangkhom aek tik rong musku mien prottekam បាតាមកាលបានប្រមាណរបស់អ៊ុយក្រែនចាប់តាំងពីការចាប់ដាំនៅក្នុងការលុកលុយនៅថ្ងៃទី24ខែកុម្ភៈមកកងកម្លាំងរុស្ស៊ីបានបាត់បង់ប្រហែល28000នាក់និងសម្ព្រះយុទ្ធភាររាប់មិនអស់រួមទាំងរថក្រោះនិងនាវាចម្បាំងសម្ុតខ្មៅមូស្ក ਵਾ ផងដែរអង្គការ NATO បានបដិសេធមិនចូលរួមដោយផ្ទាល់នៅក្នុងសង្គ្រាមអ៊ុយក្រែនប៉ុន្តែរដ្ឋសមាជិកជាច្រើនរបស់ខ្លួនបានដឹកនាំដោយសហរដ្ឋអាមេរិកបានផ្គត់ផ្គង់រាប់សិបលានពាន់ដុល្លារជាជំនួយហេដ្ឋារចនាសម្ព័ន្ធនិងមនុស្សធម៌ក៏ដូចជាសិភាពវត្តយ៉ាង លំទលាយដាក់អ៊ុយក្រែនដើម្បីតស៊ូប្រជាជាតិ វិលុករបស់រុស្ស៊ីកាន់តែខ្លាំងបានប្រែក្លាយដបដុនបាសរបស់អ៊ុយក្រែនទៅជាឋានរុបប្រធាននាយករដ្ឋមន្ត្រីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាការវិលុកជាថ្មីរបស់រុស្ស៊ីនៅដុនបាសរបស់អ៊ុយក្រែនបានបង្ខំដល់បណ្ដាភៀកខាងកើតឲ្យប្រែក្លាយដំបទនេះទៅជានិរុកដោយចោតប្រកាន់ទីក្រុងមូស្គូថាបានធ្វើការតម្លាក់ក្របបែកដឹកគ្មានមេត្តានេះបយងតាមការចេងផ្សាយដោយសារព័ត៌មានអចารย์សារ៉ានៅថ្ងៃទី20ខែឧសភាឆ្នាំ2022បន្ទាប់ពីបរាជ័យនៅក្នុងការ ដណ្ដើមយករដ្ឋធានីរបស់អ៊ុយក្រែនចាប់តាំងពីការចាប់ផ្ដើមការលុកលុយត្រង់ត្រីធំនៅក្នុងខែគំភៈរុស្ស៊ីកំពុងប្រើប្រាស់កំភ្លើងធំនិងរថពាសដែកដើម្បីព្យាយាមដណ្ដើមយកទឹកដីបន្ទានទៀតនៅដុនបាសរួមមានដបង់ដូនេសនិងលូហានដែលទីក្រុងមូស្គូទៀមទារក្នុងនាមជាអ្នកគមត្រួតរុស្ស៊ីពីក្រមប umbai ខ្លួនអ្នកកណ្ដាលការកពស់ព្យាយាមដាក់សម្ពាធកាន់តែខ្លាំងវិជាឋានរៈនៅទីនោះហើយនេះមិនមែនជាការបំផ្លិចនោះទេនេះបតាមលោកសេឡែនស្គីបាននិយាយនៅក្នុងសនត្រកម្ម ការចងក្រោយកັບពីថ្ងៃប្រហោះលោកបានាយថាមនុស្សចំនួន12នាក់ត្រូវបានសម្លាប់នៅក្នុងការទម្លាក់គ្រាប់បែកយ៉ាងប្រិភ្វផ្សៃនិងគ្មានមេតានៃទីក្រុងសាវរ៉ូដូនេសក្នុងតំបន់លូហានកັບពីថ្ងៃប្រហោះមានការវាយប្រហារអត់ឈប់ឈរលើដំបាត់អូដេសាលើទីក្រុងនីនៀននៅកណ្ដាអ៊ុយក្រែនដុតបាសត្រូវបានបំផ្លាញទាំងស្រុងនេះគឺជាការបំផង់ដោយចេតនានិងអុគ្រឹតកម្មដាប់ដើម្បីសម្លាប់ជនជាតិអ៊ុយក្រែនឲ្យបានច្រើនទៅតាមអវ័យដែលអាចធ្វើទៅបានដើម្បីបំផ្លាញផ្ទះសម្បែងសំប្រាក់ គុំនិងសហគរិយអាចបានច្រើនតាមតែអ្វីដែលអាចធ្វើទៅបានមិនតែប៉ុណ្ណោះបើយងតាមទីភ្នាក់ងារសើបការយោធាអង់គ្លេសបាននិយាយនៅថ្ងៃសប្តាហ៍នេះថាប្រទេសរុស្ស៊ីតំណងជានិងពង្រឹងប្រតិបត្តិការរបស់ខ្លួននៅក្នុងដំបាត់ឧស្សាហកម្មដុនបាសនៅពេលដែលពួកកេទិនីបានទីក្រុង Mariupol ក្នុងនោះអភិបាកក្រុងបានប្រាប់អ្នកស្រុកឲ្យចម្លៀសខ្លួនចេញពីទីក្រុងខណៈដែលកងកម្លាំងវិលុករបស់រុស្ស៊ីនៅតែបន្តការបាទ ព្រមទាំងត াব វត្តសួរវិយោជាទីមេត្រីវិលមើលជួបលោកអ្នកស្តាប់ជាថ្មីម្ដងទៀតនៅក្នុងនីតិបច្ចុប្បន្នភាពប្រចាំសបដានេះសម្ពានីតិបច្ចុប្បន្នភាពប្រចាំសបដាខ្ញុំបាននឹងបន្តធ្វើបច្ចុប្បន្នភាពទៅលើព្រឹត្តិការណ៍ធំៗដែលបានកើតឡើងនៅក្នុងសបដានេះដើម្បីជម្រាបជូនលោកអ្នកស្ដាប់ហើយជាក់ស្ដែងចំពោះសាច់រឿងទី1នៅក្នុងសបដានេះគឺនយោបាយពីសង្គមស៊ីវិលចំនួន2បានបង្ហាញការខកចិត្ត តេតិនទៅនឹងការលើកឡើងពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិមនុស្សនៅក្នុងកិច្ចប្រជុំអាស៊ានអាមេរិកបើក្រៅបញ្ចប់កិច្ចប្រជុំជាប្រវត្តិសាស្ត្ររវាងមេដឹកនាំអាមេរិកនិងមេដឹកនាំប្រទេសដែលជាសមាជិកអាស៊ាននៅក្នុងកិច្ចប្រជុំគម្ពូលអាមេរិកអាស៊ានកាលពីពេលថ្មីៗនេះត្រូវបានអ្នកជំនាញកិច្ចការអន្តរជាតិចាត់ទុកថាជាជោគជ័យក្នុងការរកចំណងទំនាក់ទំនងកាន់តែមានភាពស្និទ្ធស្នាលរវាងអាមេរិកនិងអាស៊ាន តែយ៉ាងណាមិញតេតិនតនៅបញ្ហានេះសង្គមស៊ីវិលតធ្វើការផ្នែកសិទ្ធិមនុស្សនៅកម្ពុជាចំនួន2នេះគឺបានបង្ហាញការខកចិត្តដែលកិច្ចប្រជុំកម្ពូលអាមេរិកអាស៊ានបានលើកយកពីបញ្ហាសិទ្ធិមនុស្សនិងការគោរពលទ្ធិប្រជាធិបតេយ្យតតទុយមកពិភាក្សា។មកជាស្ដែងលោកអំសំអាតដែលជា ಮಂತ್ರಿ សិទ្ធិមនុស្សអង្ការលីកាដូបានលើកឡើងថាក្នុងសេចក្តីថ្លែងការណ៍រួមរបស់អាមេរិកនិងអាស៊ានគឺបានឯកភាពគ្នាជាច្រើនចំណុច ក្នុងការកពងរឹងទំនាក់ទំនងរក្សាសន្តិសុខតំបន់អាស៊ាននឹងចំណុចសំខាន់សំខាន់ជាច្រើនទៀតប៉ុន្តែលោកបានលើកឡើងថាលោកសោកស្ដាយដែលកិច្ចប្រជុំមិនបាននិយាយពីការពង្រឹងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរបស់ប្រទេសជាសមាជិកអាស៊ាន បារីអាយលោកសឹងសែនកាណារដែលជាមន្ត្រីស្មាគមសត្វមនុស្សអេតហុកលោកបានបញ្ជាក់ថាអ្វីដែលលោកសោកស្ដាយនោះគឺការរំល وب សត្វមនុស្សក្នុងគោលការណ៍លទ្ធិប្រជាធិបតេយ្យគឺបានកើតមាននៅកម្ពុជារួមនឹងបណ្ដាប្រទេសក្នុងតំបន់អាស៊ានមួយចំនួនប៉ុន្តែបញ្ហានេះបែរជាមិនមានការពិភាក្សាដើម្បីកົງរឹងនោះទេ អំពីប៉ុនតំណឹងរឿងនេះដែរលោកជិនម៉ាលីនដែលជាអ្នកនាំពាក្យក្រសួងយុតិធធម៌គឺបានបញ្យល់ថាភាគីអាមេរិកនិងអាស៊ានគឺបានឈរនៅលើគោលការណ៍មិនលូកលាន់កិច្ចការផ្ទៃក្នុងរបស់ប្រទេសនីមួយៗគឺស្របតាមយន្តការអន្តរជាតិនិងគោលការណ៍ប្រពៃនៃរបបអាស៊ានបាទលោកលស្រីណានីកញ្ញាចិត្តិមេត្រីដែល likesix រឿងបន្តទៀតនេះគឺនិយាយពីប្រជាបរតគួរត្រៀមឯកសារមួយចំនួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសុខា បកត្រឹមថ្ងៃនេះគឺនៅບາງតែប្រហែលសប្ដាហ៍ទៀតប៉ុណ្ណោះថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុំសង្កាត់អាណត្តិទី5គឺនឹងឈានមកដល់ហើយពលគឺនៅថ្ងៃទី5ខែមិថុនាឆ្នាំ2022ខាងមុខនេះអស្របពេលថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុំសង្កាត់អាណត្តិទី5កាន់តែខិតជិតមកដល់បែបនេះលោកហងពុធាដូចជាណែនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏បានលើកឡើងថា ព្រេចិបរតគឺត្រូវតែមានអត្តសញ្ញាណប័ណ្ណខ្មែរដែលមានសុពលភាពហើយលោកថាប្រស្នើបើប្រជិបរតដែលបាត់អត្តសញ្ញាណប័ណ្ណគឺអាចធ្វើការស្នើសុំឯកសារបញ្ជាក់អត្តសញ្ញាណប័ណ្ណបំរើឱ្យការបោះឆ្នោតនៅក្នុងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតនិងចេញជូនដល់ប្រជិបរតពីចាប់ពីថ្ងៃទី5ខែឧសភារហូតដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2022 បាទព្រមនស្តាប់វត្តជីវវិយោជាទីមេត្រីដែលខសាច់រឿងទី3នៅក្នុងនេតិបច្ចុប្បន្នភាពប្រចាំសប្តាហ៍នៃសប្តាហ៍នេះគឺនយោបាយពីបញ្ហាប្រេងសាំង lang ថ្លៃហើយយើងចង់ដឹងថាតើប្រទេសកម្ពុជានឹងអាចខ្វះខាតប្រេងសាំងដោយប្រទេស lang ដែរទេ អាចស្ដែងកាលពីពេលថ្មីៗនេះប្រទេសឡាវដែលជាប្រទេសជិតខាងរបស់កម្ពុជាយើងគឺបាននឹងកំពុងតែជួបវិបត្តិខ្វះខាតប្រេងឥន្ធនៈសម្រាប់ប្រើប្រាស់អស់រយៈពេលជាច្រើនសប្តាហ៍មកហើយហើយកង្វះខាតប្រេងឥន្ធនៈនេះគឺបានកើតមានឡើងមុនគេនៅខេត្តលួងណាំថាដោយការអស់ប្រេងឥន្ធនៈប្រើប្រាស់នេះកាលពីចុងខែមីនាមួយម្ល៉េះ តន្តឹងនឹងវិបត្តិនេះកាន់តែវិវត្តអក្រអ្លែងអក្រអ្លែងដោយបានបន្តកើតមាននៅខេត្តបកសេនិងខេត្តសាវណ្ណខេត្តហើយបន្តមកគឺបានកើតមានឡើងនៅក្នុងរដ្ឋធានីវៀងចន្ទន៍តែម្ដងគណៈដំឡៃប្រេងអន្តរជាតិហ្នឹងគឺបានបន្តហក់ឡើងខ្ពស់ជាបន្តបន្ទាប់ថែមទៀត យ៉ាងណាមិញបើនិយាយមកចាប់អារម្មណ៍នៅកម្ពុជាយើងវិញគឺតម្លៃប្រេងសាំងឬក៏តម្លៃប្រេងអន្តរជាតិក៏បានបន្តហក់ឡើងដូចគ្នាដែរព្រោះតែកម្ពុជាមិនទាន់មានករណីកង្វះខាតការផ្គត់ផ្គង់ប្រេងអន្តរជាតិដោយប្រទេសឡាវដែលជាប្រទេសជាប់របងជាមួយនោះទេឯកទេសតន្តឹងរឿងនេះដែរលោកបណ្ឌិតគីសេរីវតដែលជាអ្នកជំនាញសេដ្ឋកិច្ចនៃនិកបណ្ឌិតសភាកម្ពុជាលោកបានលើកឡើងថាចំពោះកម្ពុជានឹងមិនអាចជួបការកង្វះខាត ការផ្គត់ផ្គង់ប្រេងអ៊ីនធឺណិតឡាវព្រោះកម្ពុជាមានសមត្ថភាពដេញស្រោលក្នុងការដឹកជញ្ជូនប្រេងមកពីប្រទេសចំណែកឯលោកវ៉ាន់ពៅដែលជាប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធក៏បានលើកឡើងដែរថាបើកម្ពុជាជួបប្រទេសការខ្វះខាតប្រេងអ៊ីនធឺណិតដោយទៅនឹងប្រទេសឡាវគឺនឹងបង្កផលប៉ះពាល់ធ្ងន់ធ្ងរតែម្ដងដែលអាចធ្វើឲ្យតំណែង lang ខ្លីហើយប្រាក់ចំណូលរបស់ប្រជាពលរដ្ឋក៏ពុំមានតល់រយៈពេលផងដែរ បាទលោកលោកស្រីនាងកញ្ញាជាទីមេត្រីដែលខាច់រឿងចុងក្រោយនៅក្នុងនីតិបច្ចុប្បន្នភាពប្រចាំសប្តាហ៍នៅសប្តាហ៍នេះគឺនិយាយពីការលើកឡើងរបស់អ្នកជំនាញពាក់ព័ន្ធទៅនឹងការសរសេរវិសាផ្នែកខ្មែរខុសអក្សរវិរុទ្ធ អបច្ចុប្បន្ននេះគឺសង្កេតឃើញថាមានប្រជាប្រដ្ឋនៅសាសានុសិស្សភិជាច្រើនគឺបានសរសេរភាសាខ្មែរมันត្រឹមត្រូវតាមអក្សរវិរុទ្ធនោះទេហើយតែកត្តានឹងការសរសេរភាសាខ្មែរมันត្រឹមត្រូវតាមវចនានុក្រមនេះដែរលោកសាស្រ្តាចារ្យសម្បូរមណារាដែលជាសាស្រ្តាចារ្យប្រវត្តិសាស្ត្រលោកបានលើកឡើងថាប្រសិនបើមានអ្នកសរសេរខុសហើយអ្នកចេះដឹងមិនបានប្រាប់គឺជាកំហុសរបស់អ្នកចេះដឹង លោកថាចំពោះផលអវិជំនាញវិញគឺប៉ះពាល់ដល់អ្នកបន្តវិញបាត់បង់អត្តសញ្ញាណជាតិដំลายវប្បធម៌ជាតិនិងបង្កឲ្យមានការមាក់ងាយពីជនបរទេសថែមទៀតផង។បើចំណែកលោកបណ្ឌិតឈុតប៊ុនថងជា ಮಂತ್ರಿ ស្រាវជ្រាវផ្នែកទំនាក់ទំនងវប្បធម៌អប់រំនិងទេសចរនៃរាជបណ្ឌិតសភាកម្ពុជាលោកក៏បានលើកឡើងដែរថាបើតាមការសង្កេត គំហុសអក្ការវិរុទ្ធគឺមានចរើនហើយជាពិសេសចំពោះការសរសេរអសក្ក្បែខុសនៅលើស្លាកយីហោតាមហាងភោជនីយដ្ឋានឬក៏ស្ថាគារជាមួយគ្នានេះលោកក៏បានស្នើឲ្យមានការបង្កើតជាអន្តរក្រសួងមួយហើយធ្វើកិច្ចការងារជាមួយអាជ្ញាធរដែនដីឬក៏ក្រសួងពពន់ដើម្បីបង្កើតជាគលការឬក៏យន្តការហើយអ្នកដែលចង់ធ្វើស្លាកដោយប្រើអសក្ក្បែគឺត្រូវឆ្លងកាត់ការត្រួតពិនិត្យពីអន្តរក្រសួងផងដែរ ទេអ្នកថបដីអ៊ុយក្រែនធ្វើការថ្កោលទូរស៊ីថាបានបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធទាំងស្រុងក្នុងតំបន់ដុនបាសនិងប្រព្រឹត្តអំពើប្រល័យពូជសាសន៍ដោយបំពង់សម្រាប់ជនជាតិអ៊ុយក្រែនយ៉ាងរឃាអភិបាលខេតលូហ្គានលោកសឺជីហ្គាយដេបាននិយាយនៅលើប្រព័ន្ធសព្វផ្សាយបណ្ដាញសង្គមថាមានអ្នកស្លាប់ចំនួន12នាក់និងជាង40នាក់បាត់រងរបួសនៅក្នុងទីក្រុងសឺវើរ៉ូដូណេតដោយសាកាវីប្រហារពីយោធារុស្ស៊ី នីបាតាមការផ្សាយឲ្យដឹងពីកិច្ចហិច្ចចំពោះសាព័រមីន H. D. Steinheim នៅព្រឹកថ្ងៃសុក្រនេះលោក Zygi Gajda បានបញ្ជាក់ថាការងារប្រហារនេះបានចាប់ផ្តើមតាំងពីព្រឹករហូតដល់ល្ងាចថ្ងៃព្រហស្បតិ៍គណៈដែកកងទ័ពរុស្ស៊ីបានបន្តការប្រយុទ្ធរុញច្រានយឹតយឺតរបុកខ្លួនទៅកាន់ទីក្រុងដនបាសដោយមានការបាញ់ផ្លោងដោយអាវុធធុនធ្ងន់នៅលើមុខចំណុចសំខាន់ក្នុងទីក្រុង Severodonetsk ភាគខាងកើតប្រទេសអ៊ុយក្រែន គួយដិនថា Severodoned មានប្រជាជនដូចនៅមុនពេលមានសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនមានត្រឹមតែជាង10%ប៉ុណ្ណោះតំបន់នេះគឺជាកូនដៅដ៏សំខាន់របស់យោធារុស្ស៊ីដើម្បីត្រួតត្រាកម្លាំងវាចាប់យកបន្តលើតំបន់ Donbas ភាគខាងកើតខណៈដែលពេលនេះទីក្រុង Lysinchan ជាមជ្ឈមណ្ឌលឧស្សាហកម្មភាគខាងកើតខេត Severodoned គឺជាសមរភូមចុងក្រោយនៃការតស៊ូរបស់អ៊ុយក្រែន អ្នកពពណ៌នឹងរឿងនេះការពីយុបថ្ងៃព្រហស្បតិ៍លោកប្រធាននាយករដ្ឋមន្ត្រីអ៊ុយក្រែនវ៉ូឡូឌីមសេឡែនស្គីបានធ្វើការថ្កោលទោសតាមរយៈបណ្ដាញសង្គមអនឡាញចំពោះកងកម្លាំងរុស្ស៊ីថាបានបំផ្លិចបំផ្លាញដបុតឧស្សាហកម្មនិងហេដ្ឋារចនាសម្ព័ន្ធទាំងស្រុងក្នុងតំបន់ដនបាសនិងក៏បានចោទប្រកាន់កងកម្លាំងរុស្ស៊ីផងដែរពីបទប្រព្រឹត្តអំពើប្រល័យពូជសាសន៍ដោយពន្ធពងសម្រាប់ជនជាតិអ៊ុយក្រែនយ៉ាងរង្គៀវ អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានបញ្ជាក់ថាទីក្រុងមូស្គូកំពុងតែពិចារណាក្នុងការបើកកំពង់ផែសម្បត្តិខ្មៅរបស់អ៊ុយក្រែនឡើងវិញលោកត្រាតាយតនកម្មត្រូវបានដោះជំមុនសិនលោកថាហេតផលដែលធ្វើឲ្យមានវិបត្តស្បៀងអាហារនៅពេលបច្ចុប្បន្ននេះគឺដោយសារតែការដាក់ទណ្ឌកម្មរបស់រុស្ស៊ីពីសំណាក់ប្រទេសលោកខាងលិច ນະប៉ែសង្គ្រាមដ៏ខកខានរវាងទីក្រុងមូស្គូនិងទីក្រុងគៀវកំពុងបន្តនឹងបានបន្ថែមសម្ពាធដល់វិបត្តិស្បៀងអាហារពិភពលោករដ្ឋធម្មភាររុស្ស៊ីបាននិយាយថាខ្លួននឹងពិចារណាការបាក់ច្រកចូលទៅកាន់កំពង់ផែសម្បត្តិខ្មៅរបស់អ៊ុយក្រែនលុះត្រាតែតនកម្មប្រឆាំងទៅនឹងទីក្រុងមូស្គូត្រូវបានពិនិត្យឡើងវិញ បណ្ដាប្រទេសមួយចំនួននៅក្នុងពិភពលោកកំពុងជួបវិបត្តិស្បៀងអាហារខណៈអ៊ុយក្រែនដែលកំពុងហិច្ហួតដោយសង្គ្រាមត្រូវបានជាប់គាំងក្នុងការនាំចេញផលិតផលកសិកម្មដោយវាធ្វើការនាំចេញបានតិចតួចប៉ុណ្ណោះតាមរយៈរ៉តផ្លើងនិងតាមរយៈកំពង់ផែទន្លេដានូប៊ីចាប់តាំងពីសង្គ្រាមរុស្ស៊ីបានចាប់ផ្ដើមយ៉ាងពេញលេញទៅលើអ៊ុយក្រែនកាលពីចុងខែគຸមី បតាមទីភ្នាក់ងារសារព័ត៌មាន Interfax បានដកស្រង់សម្ដីអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Andrei ដោយនិយាយថាអ្នកមិនគួរអំពីវានីយោដល់សហព័ន្ធរុស្ស៊ីតែមួយមុខទេតែអ្នកត្រូវមើលឲ្យស៊ីជម្រៅលើហេតុផលស្មុគស្មាញទាំងមូលដែលបណ្ដាលឲ្យកើតមានវិបត្តិស្បៀងអាហារបច្ចុប្បន្នជាដំបូងទាំងនេះវាកើតឡើងដោយសារតែតនកម្មដែលត្រូវបានដាក់ប្រឆាំងទៅនឹងរុស្ស៊ីពីសំណាក់សាររដ្ឋអាមេរិកនិងសហភាពអឺរ៉ុបខណៈ ប <Sess> ានជ្រៀតជ្រែកដល់ពាណិជ្ជកម្មសេរីក្របដណ្ដប់លឿផលិតផលមហបាហារួមទាំងស្រូវសាលីជីនិងផលិតផលផ្សេងផ្សេងទៀតការលើកឡើងរបស់អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីរូបនេះបន្ទាប់ពីប្រធានផ្នែកស្បៀងអាហាររបស់អង្គការសហប្រជាជាតិលោក David Beasley បានជំរុញឲ្យប្រធាននាយកប្រទេសរុស្ស៊ីលោក Vladimir Putin បើកំពុងផែសមុទ្រខ្មៅនៅអ៊ុយក្រែនឡើងវិញ យោងតាមរបាយការណ៍កម្មវិធីស្បៀងអាហារពិភពលោកនឹងផ្ដល់អាហារដល់មនុស្សប្រហែល125លាននាក់នៅទូទាំងពិភពលោកនិងទិញពាក់កណ្ដាលនៃគ្រាប់ធញ្ញជាតិរបស់ខ្លួនពីអ៊ុយក្រែនអ៊ុយក្រែនគឺជាប្រទេសដែលផលិតគ្រាប់ធញ្ញជាតិដ៏ធំបំផុតមួយរបស់ពិភពលោកហើយទំនាញភាកចរន្តរបស់ខ្លួនគឺនាំជញ្ជឹងតាមកំពង់ផែសម្បត្តិខ្មៅ យោងតាមរបាយការណ៍សកលឆ្នាំ2022ដែល terb នឹងជិញផ្សាយថ្មីៗនេះស្ដីពីវិបត្តិស្បៀងអាហារបានឲ្យដឹងថាចំនួនប្រជាជនសរុបដែលជួបប្រទះទៅនឹងការខ្វះខាតស្បៀងអាហារធ្ងន់ធ្ងរនៅក្នុងប្រទេសយ៉ាងហោចណាស់ចំនួន53ដែលបានកើនឡើងយ៉ាងខ្លាំងពី135លាននាក់នៅក្នុងឆ្នាំ2019ដល់193លាននាក់ក្នុងឆ្នាំ2021ដែលភ្នាក់ងារត្រូវការជំនួយជាមួយគ្នាប្រជាជន ជិត40លាននាក់នៅក្នុងប្រទេសចំនួន36បានជួបប្រទេសកម្រិតអាសន្ននៃអសន្តិសុខស្បៀងអាហារធ្ងន់ធ្ងរដែលអាចធ្វើឲ្យពលកេរឈានដល់ភាពអត់ឃ្លាន កាលពីថ្ងៃទី19ខែឧសភាសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនទៀតបានស្នើសុំសមាជិកអង្គការសហប្រជាជាតិឲ្យរដ្ឋាភិបាលទីផ្សារម្ហូបអាហារនិងកសិកម្មរបស់ពួកគេឲ្យបើកចំហនិងជាវាងការរដ្ឋបន្តឹងតាមអំពើចិត្តដោយជាការហាមឃាត់ការនាំចេញអាហារឬជីជាដើម ជាមួយគ្នានេះអ៊ុយក្រែនក៏បានស្នើឲ្យក្រុមប្រទេស G7 បង្កើតអង្គការដ៏មានអធិបតេយ្យមួយសម្រាប់ការនំជិញក្របធនយាចិត្តដើម្បីដោះស្រាយបញ្ហាប្រឈមលើទីផ្សារពិភពលោករដ្ឋមន្ត្រីក្រសួងគោនយោបាយកសិកម្មរបស់អ៊ុយក្រែនលោក Mykola Solsky បានអះអាងថាផលិតផលមហូបអាហារជាច្រើនមិនអាចចូលទៅក្នុងទីផ្សារពិភពលោកបានទេដោយសារបញ្ហាប្រឈមដែលបានបង្កឡើងដោយសារតែវិបត្តិសង្គ្រាមកូរ៉េ បន្តដូច្នេះលោកសសខៃបានជំរុញឲ្យប្រទេសនំចិញ្គ្រាប់ធ្នូជាតិឈានមកគេរបស់ពិភពលោកផ្សេងទៀតគួរតែពិចារណាលើការបង្កើតអង្គការដលិចធ្លុមួយដែលនឹងឆ្លើយតបទៅនឹងបញ្ហាប្រជប្រឈមចំពោះសន្តិសុខស្បៀងជាពិសេសពីប្រទេសរុស្ស៊ី